ទស្សនិកជនជាទីគោរពអ្នកនាំពាក្យមន្ទីរបញ្ជាការអាមេរិកបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅថ្ងៃប្រហស្សប្តាហ៍នេះថាចំនួនមនុស្សសរុបប្រហែល